្ងៃនេះមកកាត់ជីប៉ុន្តែកាត់ជីនេះមិនមែនតែយកធ្វើជីអំលូអីទេណាបងប្អូនគឺខ្ញុំកាត់ជីនេះយកទៅធ្វើជីមេជីបន្តទៀតអញ្ចឹងណាបងប្អូនអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនពីការធ្វើជីក៏ដូចជាជីផងជីលក្ខណៈថ្នាំកម្ចាត់សត្វល្អិតផងដែរនិយាយរួមទៅបងប្អូនជីប្រភេទនេះវាជួយទប់ស្កាត់នៅគេហៅថាដង្កូវស៊ីស្លឹកគឺភាគច្រើនគឺវាទប់ស្កាត់ទៅលើដង្កូវស៊ីស្លឹកសម្រាប់ចៃដែរវាទុំលើដំណាំរបស់យើងហ្នឹងបងប្អូនវាស៊ីដំណាំយើងដែរហ្នឹងគឺចៃហ្នឹងគឺវាអាចបាន30ទៅ50%ទេតែបើសិនជាអាដង្កូវស៊ីស្លឹកអាហ្នឹងវាបានជួយទប់ស្កាត់បានច្រើនអញ្ចឹងហើយជីប្រភេទនេះគឺអត់ពិបាកធ្វើទេបងប្អូនអាចរកទិញបានបងជាពិសេសបងប្អូននៅស្រុកខ្មែរតែម្ដងបើខ្ញុំនៅស្រុកគេខ្ញុំចេះតែច្នៃអញ្ចឹងណាបងប្អូនអ្វីដែលខ្ញុំមានអ្វីដែលនៅក្រោយផ្ទះខ្ញុំមានអញ្ចឹងទៅខ្ញុំច្នៃហើយជីមួយមុខនេះបងប្អូនស្រដៀងនឹងជីបំប៉នស្លឹកនិងជីបំប៉នផ្កាដែលខ្ញុំធ្វើណាប៉ុន្តែគ្រាន់តែជីបំប៉នស្លឹកនិងជីបំប៉នផ្កាគឺយើងយកទៅបាញ់ទៅលើដំណាំមួយចំនួនដើម្បីឲ្យវាចេញផ្កាតែជីនេះបងប្អូនគឺជំនួយឲ្យពេលដែលវាដើមឈើរបស់យើងឬក៏ដំណាំរបស់យើងនោះពេលដែលវាចេញផ្កាគឺវាផ្កាច្រើនហើយវាកាន់ល្អអញ្ចឹងអញ្ចឹងបងប្អូនចាំតាមដានទាំងអស់គ្នាថាតើខ្ញុំមានរូបមន្តអ្វីខ្លះនៅក្នុងជីមួយនេះដែរគ្រឿងផ្សំមានដូចជាជីថ្ពាល់ត្រីឬក៏បងប្អូនហៅថាជីឆ្អាបនឹងមានដូចជាត្សក់ហើយនឹងឆៃថាវខ្ទឹមបារាំងពងទា brown sugar ហើយនឹងទឹកខ្មេះ brown sugar នឹងគឺអាស្ករលឿងលឿងរបៀបស្ករសលឿងលឿងណាបងប្អូនហើយបើបងប្អូននៅស្រុកខ្មែរអាចប្រើស្កររងូណានៅមានមួយមុខទៀតគឺទឹកតោះអញ្ចឹងដល់រូបមន្តហើយបងប្អូនអញ្ចឹងពងទាយើងនឹងមាន3គ្រាប់ហើយស្កររបស់យើងនឹងគឺមាន1គីឡូក្រាមជីថ្ពាល់ត្រីរបស់យើងនឹងប្រហែលជា2ខាំឆៃថាវ1គីឡូក្រាមត្រសក់កន្លះគីឡូក្រាមខ្ទឹមបារាំង2មើមណាបងប្អូនសម្រាប់ទឹកខ្មេះបងប្អូនដាក់ទឹកខ្មេះកន្លះលីត្រណាបើបងប្អូនមានទឹកខ្មេះអមឬទឹកខ្មេះចេកអូខេតែម្ដងប៉ុន្តែខ្ញុំហាមទឹកខ្មេះត្នោតធ្វើចេញពីទឹកត្នោតតែនៅក្នុងរូបមន្តរបស់ខ្ញុំនេះគឺខ្ញុំអត់មានខ្ទឹមបារាំងទេគឺខ្ញុំដាក់ខ្ទឹមក្រហមហើយនិយាយពីត្សក់វិញគឺខ្ញុំដាក់ apple cucumber ត្សក់ទុំទុំរបស់ខ្ញុំហ្នឹងបងប្អូនតែបើបងប្អូនមានត្សក់ខ្ចីកាន់តែល្អហើយបើនិយាយពីឆៃថាវវិញបើបងប្អូនមានឆៃថាវពណ៌សរឹតតែល្អតែដោយសារខ្ញុំខែនេះខ្ញុំដាំអត់ទាន់បានឆៃថាវពណ៌សអញ្ចឹងខ្ញុំក៏យកឆៃថាវពណ៌ក្រហមយកមកធ្វើកុំភ្លេចទេបងប្អូនពងទា3គ្រាប់ផងដែរជីមួយមុខនេះបងប្អូនមានសពគ្រប់តែម្ដងជួយឲ្យផ្កាល្អផ្លែល្អហើយរសជាតិឆ្ងាញ់ទីរួមទៅខុសប្លែកពីអ្វីដែលយើងទិញពីផ្សារសូម្បីតែបន្លែបងប្អូនក៏ពេលដែលយើងដាំហើយយើងយកមកញ៉ាំរសជាតិប្លែកពីផ្សារណាបងប្អូនហើយនេះយើងចូលដល់វគ្គដែលខ្ញុំចាប់ផ្ដើមធ្វើការច្បល់ចូលគ្នាណាបងប្អូនចឹងគ្រឿងផ្សំដែលយើងមានទាំងប្រមាណហ្នឹងយើងយកដាក់ក្នុងកធុនចឹងមកណាហើយយើងច្បល់ចឹងទៅបងប្អូនច្បាច់ក្បានច្បល់ក្បានហ្នឹងធ្វើម៉េចឲ្យល្បាយហ្នឹងវាសប់ចូលគ្នាឲ្យល្អមែនទែនតែម្ដងច្បល់ហ្នឹងបងប្អូនប្រហែលជា10នាទីអីទៅណា5ទៅ10នាទីទៅដើម្បីឲ្យវាចូលគ្នាសប់ល្អចឹងទៅបានជីយើងហ្នឹងក៏វាល្អផងដែរពេលដែលច្បល់វារួចរាល់ហើយប្រហែលជា10នាទីមើលទៅវាលេចឡំចូលគ្នាល្អហើយគឺបងប្អូនចាក់ចូលក្នុងធុងនេះបងប្អូនគឺមានចំណុះទឹក5លីត្រខ្ញុំភ្លេចប្រាប់បងប្អូនពីដើមវីដេអូថាយើងត្រូវលាយជាមួយនឹងទឹក5លីត្រដើម្បីផ្អាប់វា7ថ្ងៃបងប្អូនត្រូវកត់ថ្ងៃដែលបងប្អូនធ្វើ
7ថ្ងៃយើងត្រូវចាប់ផ្ដើមច្រោះអញ្ចឹងណាហើយពេលដែលបងប្អូនធ្វើវាហើយគឺហាមផ្ដាច់យកទៅដាក់នៅហាលថ្ងៃបងប្អូនដាក់នៅទីតាំងកន្លែងណាដែលនៅក្នុងម្លប់មានពលឺថ្ងៃចេញចូលណាតាមប៉ັດធុងនេះបងប្អូនខ្ញុំអត់មានកមប់បើសិនជាខ្ញុំមានកមប់យើងគ្របទៅវាល្អតែអត់កមប់យើងយកស្បោមកដាក់កស៊ូគ្របពីលើអញ្ចឹងទៅបច្ចៈឡើងវិញបងប្អូនជីមួយនេះมันអាចត្រូវទឹកมันអាចត្រូវទឹកភ្លៀងឬក៏มันអាចត្រូវកម្ដៅថ្ងៃទេគឺយើងដាក់នៅក្នុងម្លប់ធ្វើម៉េចឲ្យមានពលឺចេញចូលទៅបានហើយនៅកន្លែងនេះអញ្ចឹងខ្ញុំយកទៅដាក់នៅក្រោមតុខ្ញុំអញ្ចឹងទៅហើយខ្ញុំយកអីមកបាំងប៉ុន្តែពលឺចេញចូលបានដូចគ្នាมันមានពលឺថ្ងៃចាំងចូលទៅដល់កន្លែងហ្នឹងទេអញ្ចឹងថ្ងៃហ្នឹងសូមកាត់វីដេអូបងប្អូនតែប៉ុណ្ណឹងសិនចាំខ្ញុំធ្វើវីដេអូលើក្រោយបង្ហាញបងប្អូនពីការប្រើប្រាស់បងប្អូនអាច share វាទុកមើលនៅថ្ងៃក្រោយអញ្ចឹងណារូបមន្តមួយហ្នឹងអញ្ចឹងទៅពួកអីខ្ញុំឥឡូវហ្នឹងមិនសូវមានពេលធ្វើវីដេអូឡើងវិញទេចាអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនដែលបានទស្សនាជម្រាបលាបងប្អូន។